ជាត្រីដល់មហាមរិទ្ធជាត្រីប្រវត្តិសាស្ត្រដែលក្រសួងពាណិជ្ជកម្មនិងក្រសួងវប្បធម៌វិចិត្រសិល្បៈបានរៀបចំកម្មវិធីប្រគំតន្ត្រីប្រសិទ្ធពេលវេលាដែលត្រូវតបស្នងដល់អធិរាជសម្ដេចមាសសិនស៊ីសាមុត Thank you.